អូប៉ាស្រាញ់យីហោអូស៊ីយ៉ាហៃអាយយូលវាឡើតែខ្លួនតែឯងដូចកូរ៉េអូប៉ាស្រាញ់យីហោឥឡូវក៏អូម្ដងឡើយធ្វើការអាយអូស៊ីយ៉ាហៃអាយយូលវាឡើតែខ្លួនតែឯងដូចកូរ៉េរបៀបនិយាយកូរ៉េនៅកន្លែងធ្វើការគាត់យល់ហ្មងអូប៉ាស្រាញ់យីហោអូយាយម៉ាក់ធ្វើការឯងក៏ចាំតែឲ្យដែរអូយម៉ងនោះនោះទៅជាអានអ្នកគេតើធ្វើគេនឹងហើយតើអឺអត់ធ្វើការមកធ្វើការគឺទៅនិយាយទៅសំខ្ញុំមានសំសាកូរ៉េមុខដូចតារាកូរ៉េល្បីណាអូយតែមិនចូលទៅគេគេនឹងមកគេបោឲ្យខាងលួចទៅឲ្យគេជាមួយខាងបោគេអូយទៅទៅទៅឌីឌីឌីអូតាំងតែឡើយអូខេចាំតិចមកដល់ហើយលួចអូអូពីថ្ងៃនេះអូប៉ាតែមកសំអូប៉ាឆាប់ទៅហងថ្ងៃតែមកហងថ្ងៃហ្មងអូជុំមើលវាសមអូប៉ាសិនប្រឹងអញ្ចោប្រឹងអញ្ចោអូប៉ាមកមកមកអូយខំអីណាយហើយយើងនិយាយបន្ទប់ហើយមួយថ្ងៃនេះបាក់ក្លាប់ទៅណាបាក់វាអូយរីនេះគេណាពួកអាយលឺសលេងយំអ្នកគេណាមកអូទីខ្មោចអូគេដឹងតាអញខូចចិត្តណាស់ពូម៉ាអាពូក្រេនឹងបោកអញ3ខែ3ខែគេ3ខែគេ3ខែប្រាក់ខែហ្នឹងអូអុយឃើញៗបានទៅឲ្យពូក្រេបោកចឹងឆ្ងល់នេះអញក៏ថាបានពូក្រេនឹងពូក្រេញ៉ាវបានឲ្យពូស្អាតដូចគេអញខំផាន់មួយដូចក្រេនេះហើយលុយគេញ៉ាវបានគេញ៉ាវបានគេញ៉ាវបានពូពូសិនបានអោណាហើយគាត់តែចាំមកនៅបានកូរ៉េអូយអត់បោនេះមើលមុខអញហើយអស់មកហើយកូរ៉េនេះអស់មកហើយហើយមើលមើលមួយខែ1000 3ខែ3400ណាអូយបោមក3000គាត់តែចាំពេញគ្រឿង skin care ហ្នឹងអូបាទអូយឯងពិតជាល្ងងដូចផងមែនហើយមើលមុខអញស្អាតដូចកូរ៉េនេះគេទិញផលិតផលមកស៊ីនស៊ីនពីកូរ៉េតាល់ហ្មងអត់មានចាំបាយប្រុសបោទេមែនមែនណាផលិតផលសំមកពីកូរ៉េអីសំកូរ៉េ 1000% ហ៎តែគេលោកកូពីអីចាជឿគេនោះអូយកូពីមិនអាលួយមុខអញហើយអញស្គាល់អ្នកលក់ហើយអ្នកលក់គេឡើងទៅកូរ៉េរហូតហ្នឹងប៉ុន្តែគ្នាមិនចាំបានទៅក្នុងខុសមិនតិចទេណាអូយឲ្យតម្លៃតផលកូរ៉េទិញនៅកូរ៉េទិញអីក៏បានដែរតែហាងនឹងឈ្មោះអី Ura Station អានក្តឹបណាស់បងប្អូនព្រោះតែចង់បានរបស់កូរ៉េសុទ្ធសុទ្ធយកមកប្រើដើម្បីបានស្អាតដូចកូរ៉េហ៎សុកចិត្តទៅឲ្យបយបយកូរ៉េបោកតោះកុំឲ្យដូចក្តឹបបងប្អូនថ្ងៃនេះខ្ញុំមកណែនាំបងប្អូនទាំងអស់គ្នាពីហាងមកកន្លែងដែលបងប្អូនអាចកម្មង់របស់កូរ៉េសុទ្ធសុទ្ធហើយក៏សុទ្ធតែជា brand ល្បីល្បីខ្លាំងមែនទែននៅប្រទេសកូរ៉េបងប្អូនអាចកម្មង់បាននៅក្នុងតម្លៃធូរថ្លៃធានាគុណភាពនិងសុទ្ធ 100% យីទៅគឺមានទំនុកចិត្តខ្លាំងមែនទែនព្រោះឯអ្នកលក់គឺគាត់នៅកូរ៉េផ្ទាល់តែម្ដងចាំតែយវ៉ាន់ហ្នឹងយកឲ្យយើងដែលបងប្អូនអាចកម្មង់បានតាំងពីគ្រឿង cosmetic តិចគ្រឿង skin care ទឹកអប់យីទៅឲ្យតែឲ្យបានម៉ាកល្បីល្បីដែលបងប្អូនចង់បានមាននៅកូរ៉េគឺគាត់អាចទិញជូនបងប្អូនបានទាំងអស់ហើយគឺធានាថាសុទ្ធសុទ្ធ 100% ដូចខ្ញុំនេះចឹងគឺខ្ញុំប្រើផលិតផលខាងគាត់យូរខែបងប្អូនម៉ាស់ដែលខ្ញុំកំពុងតែបិទនេះបងប្អូនគឺជាម៉ាស់ដែលកំពុងតែផ្ទុះល្បីខ្លាំងមែនទែននៅប្រទេសកូរ៉េក៏ដូចជាក្នុង TikTok ហ៎និយាយទៅគឺជាប្រភេទម៉ាស់ស៊ីលីកូនដែលយើងអាចបិទមកយប់ពេញស្ដាប់អត់ច្រឡំទេណាបងប្អូនគឺយើងអាចបិទហើយយើងកេងទុកនៅលើមុខយើងចោលមកយប់ពេញតែម្ដងហើយផឹកឡើងមកយើងបកចេញនិយាយទៅគឺនៅពេលដែលបកចេញហ្នឹងគឺបងប្អូនឃើញហ្មងថាមុខរបស់យើងគឺភ្លឺអលោងហើយសំខាន់គឺទន់មែនទែនបងប្អូននិយាយទៅគឺ gold ខ្លាំងមែនទែននេះខ្ញុំប្រើចូលខ្លួនឯងផែចិត្ត3ប្រអប់ហើយសម្រាប់ម៉ាស់នេះគឺខ្ញុំប្រើ
ើប្រះគឺខ្ញុំទិញតែពីខាងគាត់ទេបងប្អូនព្រោះខ្ញុំជឿទុកចិត្តខាងគាត់គឺអីវ៉ាន់កូរ៉េសុតសុត 100% ហើយអ្វីដែលពិសេសគឺតម្លៃធូរទៀតបងប្អូនចាំមិនសិនជាបងប្អូនទាំងអស់គ្នាចង់បាន product ដែលមកពីប្រទេសកូរ៉េផ្ទាល់ផ្ទាល់សុតសុតមានទាំង cosmetic តិចមានទាំងទឹកអប់មានទាំងគ្រឿង make up ក៏ដូចជាកាបូបស្បែកជើងអីផ្សេងផ្សេងគឺបងប្អូនអាចទៅ Aura Station មកគឺទៅលេងបងប្អូនថាសុត 100% ចឹងបំលែងជាមួយនឹង Aura Station